វិញ្ញាសាភូមិវិទ្យាថ្នាក់សង្គមឆ្នាំ2014 1. តើវិសមភាពចំពោះការអប់រំតកតងទៅនឹងអ្វីខ្លះចម្លើយវិសមភាពចំពោះការអប់រំតកតងទៅនឹងចំពោះផ្នែកភេទចាប់ពីកម្រិតថ្នាក់មធ្យមសិក្សាឡើងទៅសិស្សប្រុសច្រើនជាងសិស្សស្រីដោយសារសិស្សស្រីជួយធ្វើការងារផ្ទះសិស្សស្រីឆាប់រៀបការឲ្យកូនស្រីនៅធ្វើការងារជួយជីវភាពគ្រួសារចំពោះនៅតាមទីប្រជុំជននិងជនបទចំពោះទីប្រជុំជនអាណាព្យាបាលមានការយល់ដឹងពីតម្លៃនៃការសិក្សាជាងមានជីវភាពទូទៅសាលារៀនមានគ្រប់កម្រិតមានសម្ភារៈសិក្សាសម្បូរបែបមានសវត្ថភាពក្នុងការធ្វើដំណើរទៅសាលារៀនចំពោះទីជនបទវិញប្រជាជនមានជីវភាពក្រីក្រសាលារៀននៅឆ្ងាយពីផ្ទះការខ្វះខាតមធ្យោបាយធ្វើដំណើរការចូលរៀនយឺតពេលការអសន្តិសុខអាណាព្យាបាលមានការយល់ដឹងពីការសិក្សានៅមានកម្រិតហើយប្រជាជនមានការផ្លាស់ប្ដូរទីលំនៅជាញឹកញាប់2កំណើននគររូបនីយកម្មមានកម្រិតខ្ពស់នៅកម្ពុជាចូលរៀបរាប់ពីកត្តាដែលនាំឲ្យមានកំណើននេះចម្លើយកំណើននគររូបនីយកម្មមានកម្រិតខ្ពស់នៅកម្ពុជាបណ្ដាលមកពីកត្តាមួយចំនួនដូចជាកំណើនប្រជាជនមានកម្រិតខ្ពស់ប្រជាជនផ្លាស់ទីពីជនបទចូលទីក្រុងដើម្បីរកការងារធ្វើការកើនឡើងនៃតម្រូវការសេវាសាធារណៈការរៀបចំទីក្រុងតាមស្តង់ដារអន្តរជាតិមានស្ថិរភាពនយោបាយនិងសន្តិសុខគោលការណ៍នយោបាយរៀបចំទីក្រុងគោលនយោបាយរៀបចំដីធ្លី3ចូលរៀបរាប់អំពីទីផ្សារសំខាន់សំខាន់របស់កម្ពុជាតើទីផ្សារណាដែលមានបរិមាណទឹកប្រាក់ច្រើនជាងគេហេតុអ្វី3ទីផ្សារសំខាន់សំខាន់របស់កម្ពុជាមានដូចជាទ្វីបអាមេរិកសមាគមអឺរ៉ុបទ្វីបអាហ្វ្រិកទ្វីបអាស៊ីនិងអូសេអានីសាធារណរដ្ឋសង្គមនិយមវៀតណាមចំពោះទីផ្សារកម្ពុជាដែលមានទឹកប្រាក់ច្រើនជាងគេគឺសហរដ្ឋអាមេរិកព្រោះការអនុគ្រោះពន្ធនាំចូលកម្ពុជាជាសមាជិក WTO 5តើបណ្ដាញគមនាគមន៍នៅប្រទេសកម្ពុជាមានប្រមាណប្រភេទហើយអ្វីខ្លះចម្លើយបណ្ដាញគមនាគមន៍នៅកម្ពុជាមាន3ប្រភេទគឺផ្លូវគោកមានដូចជាផ្លូវថ្នល់និងផ្លូវដែកផ្លូវទឹកនិងផ្លូវអាកាសការអភិវឌ្ឍផ្លូវថ្នល់គឺកាត់បន្ថយភាពក្រីក្រដល់ប្រជាជនពីព្រោះវិស័យនេះបានជួយអភិវឌ្ឍវិស័យផ្សេងៗទៀតដូចជាកសិកម្មដឹកជញ្ជូនកសិផលបានឆាប់រហ័សឧស្សាហកម្មដឹកជញ្ជូនវត្ថុធាតុដើមនិងផលិតផលសម្រេចបានលឿនទាន់ពេលវេលាពាណិជ្ជកម្មបម្រើឲ្យមានការនាំចេញនាំចូលទេសចរដឹកជញ្ជូនភ្ញៀវទេសចរបានងាយស្រួលចំពោះវិស័យសុខាភិបាលគឺដឹកជញ្ជូនអ្នកជំងឺទាន់សភាពការណ៍